Sôm chim rìp xuống xa chật mấy. Miên trong mặt thai em rừng mũi. Đâm bay bị chạy bà chiêu bà rốt khám ai. Nâng tì côn cụp ong khăn ông krau bà tê tăng o. Nè ọ bì chá bà. Ọ bì kàn tà chá bà bì rừng tha dùn bì plon tức đây khám ai. Khăn ông chân on dưới nè. Xong ngay nè. Chân on bì chạy dùn CPP nè. Ọ kàn tà chá bà. เพราะเขาด้วยขยมมาทะเลาะแต่เลิกลาวหายกลายเป็นสังเกตโลกเลิกที่ปีนั้นฮะเจ้าหน้าโลกเสรีโลกคอมมิวนิสต์นั่งเบียร์อัลเป็นผิดพบโลกนั่นรบนั่นโกเรสนั่นดมอนเจอร์จะนอนขยมนั่งมีแต่อีว่าเตี้ยเป็นผิดพบโลกอ่ะนั่งเบียร์ติดเป็นผิดแต่นั่งมหาอำนาจกินดามเศรษฐกิจขณี เกี่ยประกวดคณีอัตโปลดำใบขนมอันทวีปในมวยในมวยกระนั้นถ้าขมาเยิ้งเวียตรัสสมรัยจัตถาขนมละที่นามวยนะในยังโจโลกเสรีโลกกลุ่มนี้นั่งยังดำใบถ้าชีพไปย่อยเจียดนั่งยังเตระถ้าคานาจึงโจเธอเอาเมียนไปย่อยต่อเจียดเยิ้งเมียนเนี่ยดักนอมนั่งเนี่ยเจียดจมเปิดประกาศดำใบถ้ากาเปียตะใด นะให้นังโรคสกสไรสกสไรสกจูนปวดร้อนอันนั้นเบียจะกาเปิดให้ให้ขยมจองนี่ยืดหรือที่ขยมจองบอกมุกปวดเจ้าโยนหานอยนี่บอกโอนขมาเป็นมีพบลุกดังการแต่ฉบับเอาเรื่องนี่ยืดจอมแต่จ่อยืดนี่ยืดท่าปุ่มเวียนนั่นเป็นทรมตะไรท่าอัมริกแต่และขอบใบเจ้ามวยเจ้ามวยนั่นสังเครียมมันดูจัน ได้สลับปวดอันดูจนตาจำนวนมวยได้บองโอนขมาตัวแต่จำให้เอาโยชบะถ้าขนงกาไปช่วยไปใจนั่งให้นั่งเธออนาณิคมโดยที่กองตัวอเมริกเมียนวัตเมียนเกาหลีในไทยในยุโรปอันนั้นยังสู้ท่าขนงและคณะในมวย ได้เข้มจังเหมือนเจ้าทางนี้ท่าวิเคราะห์ไปยูนนะแล้วยังเมื่อท่าเราสอดเกเรนะสังเครียมเราสอดเกเรเรียบเรียนแต่ละโดยจะคิดในต้องจนเชียดเกเรบางโอเชียมจราหน้าดำใบบานไปเชียดทับตะไตเสือคางโบงนั่งเราใส่แต่ไก่เกยจืนลื่นโดยห่อเฮาจังไรตอบสารอเมริกก็มีนั่งประมาณเมื่อเนี้ยได้ ปัตย์ไปเขาคนนี้ตรองตัวยูนนึกว่ายูนนึกว่าเธอไอ้ยูนทำเราเยอะนะให้แต่ถ้าเด็กมาเยอะตัดดังให้ยูนออกเนี่ยนึงยังเมื่อถ้าเบอร์ซึ่งเชียร์ชวนเชียร์มวยนะเมียนตอบตลอดประเทศมวยโดยอเมริกจังเราไทยเมียนเบสเราไทยเมียนตอบคลาเราไทยเรากรีเราเมียนตะอีก็คนไต้นะก็คนไต้ตอบออกแต่นู้นเวลากรันเชีย จะว่าจำเนียงกาให้นังโจสมปอนน่ะมุดเยอะกีกาปีละที่ไปเชื่อทับไตน่ะประเทศได้กี่ลูกได้นู้นนะนั่นอันจะให้บ้านเชียร์ยื่นยีเต้อโลกลนนอโลกสรีมันตะโลกสมรัยเต้อกลางสรัยนั่นเบียเบียนลัดตะเพียบชราในขมายเชื่อเลื่อนบ้านเบียเบียเหมือนข้อผิดกฎหมายนี่ให้เราเลี้ยงเบาะสลายไปเรื่องอายุวันสันนะอายุนปีดามันเมียนตอบ ไปไว้โจมาจะสมบูรณ์นั่งขนมลายทาจุยดอหาโปได้ใจมวยให้ประกาศอาหุนแซนให้เสริมแต่ละคณะเขาคณีปีสหรัฐอเมริกได้เกมียนตอบนู่นฮะเรือไทยเรือเวดดี้มวยนั่งให้อิรักได้นั่งเรือเขาคณีนะเกตุบกาตรัฐบาลมวยจังบานเรียบดักนอมไปเชียร์ทับไต ให้ยังการเปียรัฐบาลนั่งให้นั่งตุบสกัดนั่งกาวลตลอดระบบคอมมิวนิสต์จุนปฏิการนำมวยโดยฮุเซนในเกมล้มนู้นปัตตาจุนนี่เดี๋ยวมันแมนตรัมแต่เป็นจุนตอบเป็นมอลล์บตกอาหุนเซนให้สมรมเต้นะเอ๊ะไปจุนไปเชียร์บอลอันนั้นให้ได้เชียร์กตามวยได้ขมายังตรยุลการนับเบอร์ซึ่งจะมีการตัดตอบกาเปีย ระบอบนั่งให้นักศึกษาไปเชื่อทับตายนั่งอ่านนักการพนุษย์ไปเจงแต่ใบโยชเนจจันจะมวยกุลที่คอมมิวนิสต์นั่งเว็บเซ็งแต่อายุนั้นเดี๋ยวไปจูนเหมือนแทนต่างตอบเต้ไปจูนไปเชียร์ปรอด
កាលណាគេបញ្ជូនប្រជាពលរដ្ឋគេគេរក្សាអាហ៊ុនសែនសពថ្ងៃហ្នឹងគឺបំណងគេវាលើកកោកដូចខ្ញុំថាអញ្ចឹងគឺវាប្លន់ទឹកដីហើយណាយើងមើលនៅថៃអញ្ចឹងតបអាមេរិកប្រហែលប្រមាណខ្ញុំមិនដឹងជាចំនួនប៉ុន្មានទេប៉ុន្តែនៅកូរ៉េប្រហែល 20,000 នាក់តបគេហ្នឹងគេការពារកូរ៉េហ្នឹងដើម្បីទប់ទល់នឹងពួកកុម្មុយនីសប៉ុន្តែអាជួនហ្នឹងវាមិនមែនមានទាំងតបទេវាមានប្រជាពលរដ្ឋគេបញ្ជូនមកបន្លំជាខ្មែរទៀតអាហ្នឹងកាន់តែបញ្ជាក់ថាបំណងគេហ្នឹងវាប្លន់ទឹកដីលើកោកគឺថាវាមិនមានអីពិបាកយល់ទេវានៅលើកោកវាខកខុសពីខ្មែរក្រមពីកាលណាវាវាបញ្ជូនតបជនជាតិវាចូលខ្មែរក្រមមកលុបយើងទៅឥឡូវហ្នឹងវាធ្វើដូចសពថ្ងៃហ្នឹងឯងរងចាំតាគណៈបក CPP នឹងគ្រប់គ្រងខ្មែរ20 30ឆ្នាំទៀតជនជាតិគេលុបយើងបាត់ទៅហើយណាអាហ្នឹងហើយដែលថាយើងជាខ្មែរយើងត្រូវយល់អាបញ្ហាហ្នឹងវាមិនមែនទាំងតានេះទេវាអាការបញ្ជូនជនជាតិគេឲ្យមកជំនួសជនជាតិយើងចូលសិញត្រុកទឹកដីយើងហ្នឹងអាហ្នឹងគឺលោកគឺបំមងគេគឺល្បិចប្លន់ទឹកដីអាប្លន់ទឹកដីច្បាស់ណាស់ហើយជាពិសេសប្រទេសជាប់គ្នាផងហើយជាពិសេសវាធ្លាប់ប្លន់ខ្មែរក្រោមផងយើងនិយាយឲ្យឃើញជាក់ស្ដែងអញ្ចឹងទៅណាហើយវាប្រកបប្រកាសថាស្អីតលាក់ខប់បែកស្អីមួយអាមេរិកនៅជនជាតិឥណ្ឌូចិនណាអហ៊ុនសែនឯងអញសូមប្រាប់ថ្ងៃនេះណានិយាយហៅលោកហៅឈ្មោះនាយករដ្ឋមន្ត្រីទៅមិនរួចទេព្រោះខ្លួនឯងប្លន់អំណាចគេជាមេចោច្បាស់ណាស់មិនមែនតែមេចោមមកជំនាន់នេះទេជំនាន់តាំងពីអ៊ុនសំពេចម្ល៉េះយល់ទេហើយ2013ទៀតនោះឲ្យខ្ញុំហៅនាយករដ្ឋមន្ត្រីមិនកើតឲ្យខ្ញុំមិនឆេះដុំមិនកើតទៅនិយាយឲ្យខ្លីទៅវាពីរបីជាន់ហើយមេចោនោះនឹងតែប្លន់ខ្មែរនោះហើយបើយើងនិយាយថាអាមេរិកតលាក់ខបៃចុះអាគេបាញ់ចោយួនហាណយដែលបង្កើតក5យកខបៃទៅកប់យកមីនទៅកប់ឲ្យខ្មែរទៅដោះនោះអានោះមិនសម្លាប់ខ្មែរទេអីហាខ្ញុំសួរតើមើលមកជួយមើលយើងសួរមើលយើងថាគេតម្លាក់ខបៃអាសង្គ្រាមតម្លាក់ខបៃបើកានមានហ្នឹងដូចនៅភូមិមានហ្នឹងឃើញណាតម្លាក់ខបៃរាប់ថ្ងៃហ្នឹងតែពួកហ្នឹងចង់បានប្រជាធិបតេយ្យត្រូវតែយកជីវិតទៅបដូរត្រូវតែរងគ្រោះដោយក្របបៃហ្នឹងហើយប៉ុន្តែខ្មែរនេះសង្គ្រាមចប់ហើយនេះអាក5យកក្របបៃទៅបកប់ឲ្យខ្មែរយកទៅដោះគ្នាដឹងមកថ្ងៃយកទៅសម្លាប់ចោលដោះកាប់ព្រៃកាប់អីនេះខ្ញុំដឹងណាបើតាមខ្ញុំគិតមិនខុសទេចំណន់ហ្នឹងណាក្របបែកនៅយួនខាងជើងប្រមាណនេះយើងមកកប់ពេញអាស្រុកខ្មែរនឹងហើយព្រោះជាឱកាសល្អហើយដែលវាសម្លាប់ខ្មែរនាំខ្មែរមិនដឹងម៉ងអីឲ្យទៅដោះមីនឲ្យទៅកាប់ព្រៃឲ្យងាប់នោះអានឹងហើយបលាយពូជសាសន៍ខ្មែរហើយបើខ្លួនឯងបលាយពូជសាសន៍ខ្មែរនៅលើគោកថាខ្លួនឯងមានគំនិតរំដោះខ្មែរពីអពុជាមិនហ៎ហ៎អានឹងខ្ញុំសូមផ្ដាំអញ្ចឹងណាបងប្អូនខ្មែរអានឹងវាជាបង្ហាញកាន់តែថ្ងៃនេះខ្ញុំនិយាយកាន់តែច្បាស់ហើយព្រោះដូចខ្ញុំនិយាយចឹងតបអាមេរិកនៅកូរ៉េនៅស្អីស្អីហ្នឹងគេមានត្រឹមតែតបការពាររដ្ឋបាលមួយដើម្បីរក្សាជាធិបតេយ្យហើយឃើញទៅកូរ៉េជាជឿនលឿនយ៉ាងណាប៉ុន្តែជនជាតិមួយណាដែលបកលបញ្ជូនជនជាតិគេឲ្យចូលស្រុកយើងមកសេរីសពថ្ងៃហ្នឹងអាហ្នឹងគឺល្បិចប្លន់ទឹកដីឲ្យ 100% ហើយដូចខ្ញុំថាអញ្ចឹងគេយកខ្មែរក្រោមដូចគ្នាអញ្ចឹងហើយកុំឲ្យថានិយាយថាហើយដូចខ្មែរដែរដែលឲ្យគោរពអហ៊ុនសែនឲ្យនាយករដ្ឋមន្ត្រីហាវានាយករដ្ឋមន្ត្រីពីណាវាមិនមែនប្លន់គេម្ដងណាប្លន់តរប់ប្រហែលសត់ដងហើយដឹងហើយមានមុខមាត់អាណាជាមេចៅប្លន់តំណែងគេហ្នឹងមានវាចេះខ្មាស់ពីណាមកហេអាហ្នឹងវាអាហ្នឹងរឿងហ្នឹងវាច្បាស់អញ្ចឹងហើយហ្នឹងថ្ងៃហ្នឹងខ្ញុំសុំនិយាយចង់ហ្នឹងឯងដើម្បីបកមុខឲ្យកាន់តែច្បាស់ទៅណាបុជូនជនជាតិគេមកហ្នឹងគឺថាល្បិចប្លន់ទឹកដី 100% ហើយវាមិនខុសទេយើងមើលអាមេរិកនៅអរ៉ាក់ហ្នឹងទោះបីតែគេមានវត្តមានតបគេនៅនោះគេមិនបដាបុជូនពលរដ្ឋគេមកឲ្យទៅដណ្ដើមទឹកដីអញ្ចឹងណាគេការពាររដ្ឋបាលហ្នឹងមិនមានតបការពាររបបហ្នឹងគេមិនចង់ឲ្យវល់ត្រឡប់ទៅផ្ដាច់ការណាហើយយើងជាខ្មែរខ្ញុំនិយាយលះបាំងអីវាជកោវាចង់បានថានិយាយទៅដូចខ្ញុំនិយាយចឹងមិនថាសំដាយអីទេលោកអើយវាឃើញវាអាក្រក់មើលណាស់ពេកណាយើងជាខ្មែរឥឡូវនេះវាថ្មីថ្មីនេះវានិយាយថាសូមឲ្យអាមេរិកនិងអារុស៊ីក៏មកឲ្យទៀមទាជំនួយអីក៏គេជួយសាធារណរដ្ឋហើយនឹងជួយអាពួកគេបាញ់អាយួនមកឆ្លៀនពៀនបោយបោដើម្បីរំលំគ្រប់គ្រាន់ខ្មែរប្លន់ទឹកដីខ្មែរនោះវាសូមឲ្យអាសូវៀតនិងអាមេរិកនឹងក៏មកយកយកស្អីចំណងជំនួយអីដែលគេជួយនោះចុះឯងមិនសុំមហាណយផង
ហាមកក៏ឯងចោលកោះត្រល់ទៅហាណូយឯងមិនសងសគុណគេទេអាសងថ្ងៃហ្នឹងហាសងសគុណដល់រហូតដល់បាត់ខ្មែរទៅអីហេខ្ញុំសួរអញ្ចឹងមើលយើងនិយាយទៅបងប្អូនខ្មែរភ្ញាក់លុកឡើងណាខ្ញុំយល់ហើយដល់ខ្ញុំថិចពីខមមិនព្រឹកមិញអញ្ចឹងខ្មែរយើងវាជាជំនឿជាតិបាក់ស្បាតប៉ុន្តែវាដោយសារតែសង្គ្រាមអាស៊ីវលនឹងតាំងពីអាចារ្យនរស្ដាច់មួយមួយនឹងម៉ែវាឪវាកូនវាទូវាវៃគ្នាយកតែអំណាចសោយរាជទៅលោកខ្លួនអាចិនអាយួនមសាទៅអាសៀមមសាទៅកាត់កោះកាត់ព្រៃកាត់ដីអីអស់គេនឹងគេហ្នឹងហើយហើយពាក្យដែលគេថាខ្មែរល្ងងនោះវាអានោះជាការពិតត្រង់អត់ចេះខ្មែរនរណាកើតមួយដែលល្ងងតែពាក្យថាខ្មែរល្ងងនោះគឺការរៀបចំក្នុងសង្គមខ្មែរតាំងពីប្រវត្តិខ្មែរអាស្ដេចអាឡេអឡក់បន្ទាប់ពីអង្គរវត្តហ្នឹងមកវាដណ្ដើមអំណាចគ្នាទៅទុកឲ្យប្រជារដ្ឋខ្មែរនោះល្ងងវាពេញនគរទៅបន្តាមពុទ្ធនាកើតមកល្ងងខ្មែរជំនាន់ក្រោយគេមកអាមេរិកនេះគេឆ្លាតជាខ្ញុំផងខ្មែរសុទ្ធសុទ្ធនោះយើងលះបង់អីបោះយើងមិនឲ្យសិតគេអញ្ចឹងហើយបានជាពាក្យខ្មែរយើងលឺសូថាខ្មែរល្ងងខ្មែរល្ងងហើយដល់ពេលថាខ្មែរល្ងងគេមិនឲ្យសិតគេគ្នាមើលអីឃើញដូចដល់គ្នាក្រុមកង្កែបសពងាយអញ្ចឹងណាក្នុងរួមកង្កែបសងាយនោះស្រ័យទៅអរគុណ7មករាទៅបន្តាចៃដនអីវាមានសម្ព័ន្ធ Facebook មានសម្ព័ន្ធអ៊ីនធឺណិតអីគេកុហកគេមិនរួចបន្តាពេលដែលយើងដឹងនោះថាត្រូវពេញផ្ទះទៅហើយករណីនេះដែលខ្ញុំចង់និយាយនោះគេពេញផ្ទះទៅហើយណាសម័យនេះយើងដឹងនឹងលឺវាបំបិតយើងមិនបានឥឡូវវាពេញផ្ទះទៅហើយយើងសួរថាយើងត្រូវធ្វើយ៉ាងម៉េចណាដូចខ្ញុំនិយាយអញ្ចឹងមានធ្វើយ៉ាងម៉េចក្រៅមកចេញមកសំពងវាអស់កកវាទៅសក្តាមវិញទៅដើម្បីរក្សាទឹកដីខ្ញុំឃើញតាមប៉ុណ្ណឹងឯងណាហើយតែគេពាក្យប្រើថាខ្មែរល្ងងអាហ្នឹងហើយបានជាស្ដាច់មួយមួយចំណន់ដើមវាចូលព្រៃបំបោះបំបោវិជាពរដ្ឋថាអូអាស្ដាច់ពូជនេះពូជនោះបើក្បត់ជាតិវាធ្វើតរួយដោយសារស្អីដោយសារវាទុកឲ្យពរដ្ឋខ្មែរហ្នឹងងឹតល្ងងអញ្ចឹងបានហើយបានគេជាប់អាពាក្យថាឲ្យតែខ្មែរសុទ្ធហ្នឹងងឹតល្ងងមកហើយខ្មែរងឹតល្ងងសង្កោបានហើយខ្ញុំគិតមើលអញ្ចឹងហើយវាទៅលើកនេះបើដោយតាវាជាលោកមុនអញ្ចឹងវាខ្ញុំនិយាយទៅវាដូចឥឡូវមានរឿងកំ plaign មួយទៀតខ្ញុំចង់និយាយខ្ញុំសង់ផ្ដាំបងប្អូនខ្មែរជំនាន់ក្រោយពេលដែលខ្ញុំទៅធ្វើបដកម្មឡានពីអូហាយូហ្នឹងណាអ្នកយើងតស៊ូសិនអា50 60ហើយខ្ញុំក៏និយាយកំ plaign ប្រាប់គេទៅយើងសួរថាយើងតស៊ូអឺហើយអាយុយើងចំណាស់ណាស់ហើយហើយឥឡូវអាយុនជាកងវាខ្លាចយើងអត់ឧទាហរណ៍យើងទៅច្បាំងជាមួយវាយើងមិនស្ពីតង្ក្របណាស់ស្ព្រីនឹងឆ្នាំកូលេស្តេរ៉ុលឆ្នាំដាយពីទីយើងនិយាយថានឹងនិយាយលេងសើចទេអញ្ចឹងហើយបានថាលេងសើចក៏ដូចជាការពិតដែរព្រោះខ្មែរជំនាន់ចាស់គេដឹងរឿងដូចខ្ញុំដូចខ្មែរយើងហ្នឹងសូមផ្ដាំទៅក្មេងជំនាន់ក្រោយនោះដែលមិនបានចូលរួមនោះពួកគេជិះជាន់មិនមែនជិះជាន់ខ្ញុំទេបាទខ្ញុំ67ហើយតិចទៀតចូលដែនដីសវណ្ណភូមិហ្នឹងក្នុងដីក្នុងស្នូលដីវិញទៅបាត់ហើយគេជិះជាន់បងប្អូនតើមិនជិះជាន់ខ្ញុំណារឿងអីទៅខ្ញុំឈឺចិត្តស្អិតទ្រូងនោះខ្ញុំផ្ដាំថាកុំអោយខ្មែរជំនាន់ក្រោយហ្នឹងអោយងើបទៅកុំអោយថាខ្ញុំចំណាស់ខ្ញុំទេណាស្ពាកំភ្លើងផងស្ពាតាឆ្នាំយកទៅផងអាយកងវាលឺវាសើចថាចុះពួកអាខ្មែរតស៊ូអស់នេះវាអត់សល់តែចាស់ចាស់ណាអញ្ចឹងបានខ្ញុំផ្ដាំក្មេងជំនាន់ក្រោយងើបថាដកស៊ូគេប្លន់បងប្អូនទេហើយខ្ញុំរស់មិនយូរទេតិចទៀតស្លាប់ហើយមិនមែនប្លន់ខ្ញុំទេដឹងទេខ្ញុំសុំផ្ដាំតែប៉ុណ្ណឹងហើយឬមួយក៏បងប្អូនចង់ឲ្យអាយុនឹងវាត្រួតយើងបាត់ផុតបាត់ពុកសាសហើយទុកយើងបន្តពូជបន្តចៅបន្តដូនបន្តតាទៅអានឹងវាប្លន់បងប្អូនតាមិនមែនខ្ញុំណាពួកខ្ញុំវាដូចខ្ញុំនិយាយអញ្ចឹងខ្ញុំមិនតូចចិត្តដែរព្រោះគាត់ឯងមកប្លន់ទឹកដីអញហើយឲ្យអញអរគុណហើយប្រើល្បិចអណាឃើញទេហើយអាហ៊ុនសែនមិនដូចខ្ញុំនិយាយអញ្ចឹងបើចេះសុំអាមេរិកហើយអារុស៊ីក៏ឲ្យយកសគុណអីទាទំនួយអីដែលគេជួយជំនាន់ពីរជំនាន់នោះណាហើយយើងមើលអាយួនវាប្លន់ខ្មែរឃើញទេតាមល្បិចណាក៏វាប្លន់បានណាវាប្លន់តាមល្បិចជាមួយអាចិនទៅទៅមិនរួចព្រោះអាពតវាចាប់អាចិនវាដឹងថាអាយួននឹងវាចង់ខ្មែរប្លន់ខ្មែរដល់អញ្ចឹងវាយករុស៊ីមកណាគេឆ្លាតគេនយោបាយគេឆ្លាតអញ្ចឹងគេដើរដូរគេដើរដេញហ្នឹងដើម្បីប្រយោជន៍ជាតិគេវាខុសពីខ្មែរយើងណាដែលបើវាថានយោបាយត្រូវបត់បែនប៉ុន្តែសូមអស់លោកកំបត់បែនបោកអ្នកសពតខ្លួនឯងណាបោកអ្នកគ្រប់គ្រងអ្នកស្នេហាជាតិណា
បើមើលនយោបាយបាត់បែកបោកពួកអបអបសត្រូវអានោះខ្ញុំយល់ស្របបើលោកធ្វើអញ្ចឹងបោកអ្នកសុពតខ្លួនឯងអញ្ចឹងអានោះហើយដែលធ្វើឲ្យខ្មែរបាក់ស្បាត់ឲ្យខ្មែរអស់ចំនួននោះអញ្ចឹងវាសូមតែបញ្ចប់តែប៉ុណ្ណេះឯងអានេះបណ្ដំចង់ក្រោយហើយអាណានវាដេកទៅវាចិត្តដេកមិនលក់បោកមិនលហើយអូណាវាតូចចិត្តណាស់អញ្ចឹងដល់អានោះខ្ញុំមិនថាចំណុចសំខាន់ដែលបងប្អូនខ្ញុំចង់និយាយថ្ងៃនេះឯងចំណុចនឹងឯង ចំណុចដែរលក្ខណៈក្នុងអាណានិគមនៅអាយុនវាធ្វើហ្នឹងវាមិនបន្ថែមមិនវាបញ្ជូនពលរដ្ឋមកហ្នឹងវាខុសពីសហរដ្ឋអាមេរិកអាហ្នឹងហើយដែលខ្ញុំនិយាយថាជាលក្ខណៈប្លន់ទឹកដីដែលគេធ្វើសពថ្ងៃហ្នឹងអាហ្នឹងហើយអញ្ចឹងសូមជម្រាបលាសិនហើយបងប្អូនណាវាបន្តិចទៀតហ្នឹងវាคล้ายជាអ្នកល្បី Facebook ហ្នឹងខ្ញុំក៏លក់ខ្លួនដែរខ្ញុំមិនថាមិនលក់ទេប៉ុន្តែក្បាលខ្ញុំនេះលក់ខ្លួនគឺកោះត្រល់ អ่าសីពីពីហ្នឹងក៏កោះត្រល់មកខ្មែរវិញមកអាយូនក៏បកប់នោះបកគួលសិទ្ធសេរីភាពមកខ្មែរមកអាហ្នឹងខ្ញុំលក់ឯងបើតាលោកឯងណាស់ទិញខ្ញុំខ្ញុំមនុស្សមរៀលមរៀលហ្នឹងឯងចឹងណាអញ្ចឹងបើថាខ្ញុំនិយាយច្បាស់អញ្ចឹងខ្ញុំលក់ផ្ដំផងថាបើលោកត្រូវការទិញយកកោះត្រល់មកឲ្យខ្មែរមកឲ្យសិទ្ធខ្មែរមានប្រទេសខ្មែរហ្នឹងជារបស់ខ្មែរមកអាហ្នឹងខ្ញុំលក់យើងនិយាយគ្នាអញ្ចឹងឲ្យបើដឹងផង ណាបានខ្ញុំដឹងហើយលោកឯងមិនទិញទេលោកឯងសុកចិត្តយកជនជាតិឯងមកងាប់រាប់លានអ្នកប្លន់ទឹកដីខ្មែរក្នុងល្បិចថាជួយខ្មែរលោកឯងលោកទៅទិញក្បាលខ្ញុំនោះអញ្ចឹងសូមជម្រាបលាដល់អ្នកបងប្អូនចង់ជួបគ្នាទៀតហើយលោកខ្ញុំថាអញ្ចឹងវាខ្ញុំអាយុប៉ុណ្ណេះហើយវាមានអីទេមិនមែនជិះជាន់ខ្ញុំទេបងប្អូនបាទជម្រាបលាបាទ